សួស្តីបងប្អូនទាំងអស់គ្នា collagen សុទ្ធ 100% ពីប្រទេស New Zealand ខាងណែនាំឲ្យបងប្អូនយូរហើយមែនទេបងប្អូនបងប្អូនអើយ collagen នេះសុទ្ធ 100% សូម្បីតែអ្នកបំបៅដោះកូនក៏ញ៉ាំបានដែរណាបងប្អូនកាលពីខ្ញុំបំបៅដោះកូនក៏ខ្ញុំញ៉ាំដែរតែឥឡូវនេះខ្ញុំផ្ដាច់ដោះកូនហើយតែកាលខ្ញុំបំបៅហ្នឹងគឺខ្ញុំញ៉ាំអញ្ចឹងបងប្អូនរបស់ដែលសុទ្ធ 100% ញ៉ាំអត់មានផលប៉ះពាល់ទេបងប្អូនទាំងអស់គ្នាហើយវាពជាភាពចាស់របស់យើងវាជំនួយឆ្អឹងសន្លាក់របស់យើងវាជំនួយឲ្យយើងស្បែកនិងសក់បានសក់ដុះវែងលឿនស្បែកភ្លឺថ្លាអញ្ចឹងណាបងប្អូនហើយនឹងជំនួយកម្លាំង energy បងប្អូនគេថា energy ហើយនឹងជំនួយឲ្យពោះវៀនយើងដំណើរការបានល្អផងដែរហើយពួកយើងក៏មានវីតាមីន Omega 3 ខ្លាញ់ត្រី Premium ណាបងប្អូន Premium សុទ្ធ 100% ពីប្រទេស New Zealand ចិត្តទៅដល់ស្រុកខ្មែរបងប្អូនប្រហែលជា 2-3 ថ្ងៃទៀតអីមិនដឹងខ្ញុំអត់ទាន់ច្បាស់ដែរអញ្ចឹងណាហើយអានេះវីតាមីន D បើបងប្អូនមានបញ្ហាស្ពូតឆ្អឹងអីគេឲ្យញ៉ាំអានេះបងប្អូនហើយជាពិសេសបើបងប្អូនយើងនៅ New Zealand ក៏ដោយប៉ុន្តែខ្ញុំអត់មានលក់នៅ New Zealand ទេបងប្អូនបងប្អូនចង់ញ៉ាំនៅ New Zealand ហ្នឹងចាំ comment មកខ្ញុំឲ្យ website ទិញខ្លួនឯងហ្មងខ្ញុំអត់ចង់ទៅលក់ឲ្យអីញញ៉ៃទេអត់មានពេលផ្ញើឲ្យបងប្អូនហ្នឹងហើយហើយដល់ពេលអានេះយើងញ៉ាំមួយថ្ងៃ2គ្រាប់ឥឡូវហ្នឹងខ្ញុំធ្វើវីដេអូហ្នឹងខ្ញុំញ៉ាំជូនបងប្អូនមើលហ្មងណាបងប្អូនវីតាមីន Omega 3 បងប្អូនច្បាស់ជាយល់គ្រប់គ្នាច្រើនហើយព្រោះអីអានេះដូចល្បីដែរនៅស្រុកយើងណានេះបងប្អូនជំនួយបេះដូងនិងជំនួយខួរក្បាលឃើញអត់បងប្អូនបេះដូងនិងខួរក្បាលអញ្ចឹងកូនក្មេងក៏ញ៉ាំបានយើងមនុស្សធំក៏ញ៉ាំបានខ្ញុំញ៉ាំ2គ្រាប់លៀបដាក់ឲ្យមើលឲ្យធានាហើយវីតាមីន D